សូមស្វាគមន៍មកកាន់នាទីផ្លូវពិតសូមគោរពនឹងជំរាបសួរទៅដល់ប្រិមិត្តរបស់គ្រួសារ FM ជាទីស្រឡាញ់នៅពេលនេះផងដែរនាទីផ្លូវពិតបានវិលត្រឡប់ជួបជាមួយនឹងប្រិមិត្តសាជាថ្មីម្ដងទៀតដោយនៅថ្ងៃនេះខ្ញុំបាទនឹងលើកប្រធានបទមួយទៀតដែលតាក់ទងជាមួយនឹងលុយនិងទ្រព្យសម្បត្តិចង់ដឹងថាអត្ថបទនេះមានអត្ថន័យយ៉ាងណាតោះសូមស្ដាប់ជាមួយនឹងខ្ញុំបាទដូចតទៅព្រះគម្ពីរបានលើកឡើងយ៉ាងក្បោះក្បាយអំពីលុយនិងទ្រព្យសម្បត្តិមានខគម្ពីរជាច្រើននិយាយអំពីទ្រព្យសម្បត្តិនិងភាពក្រីក្រចំពោះប្រធានបទមួយចំនួនវាមានភាពងាយស្រួលណាស់ក្នុងការធ្វើឲ្យយើងបែកចេញពីអត្ថន័យដ៏ពេញលេញនៃប្រធានបទនោះពីព្រោះព្រះគម្ពីរមានលើកឡើងពីខគម្ពីរដែលតាក់ទងនឹងប្រធានបទនោះតិចតួចពេកតើយើងគិតយ៉ាងដូចម្ដេចដែរចំពោះការដេកសម្ដាល់ថ្ងៃដើម្បីឲ្យស្បែកខ្មៅនិយាយរួមទៅយើងមិនសូវមានការណែនាំចំចំច្រើននោះទេដូច្នេះយើងក៏មិនអាចទទួលបានច្បាប់ដ៏ជាក់លាក់មួយបានដែរក៏ប៉ុន្តែតាក់ទងជាមួយនឹងលុយនិងទ្រព្យសម្បត្តិយើងមានបញ្ហាមួយដែលផ្ទុយពីចំណុចខាងលើនេះព្រះគម្ពីរបានលើកឡើងជាច្រើនខអំពីលុយហេតុដូច្នេះហើយទើបធ្វើឲ្យយើងមានភាពងាយស្រួលក្នុងការបង្កើតទេវវិជ្ជាមិនស្មើគ្នាដែលតាក់ទងជាមួយនឹងលុយផងដែរម្យ៉ាងវិញទៀតវាជួយសម្រួលដល់យើងឲ្យងាយស្រួលក្នុងការដឹងថាតើទេវវិជ្ជានៃភាពចម្រុងចម្រើនកើតមកពីណាបើគ្រាន់តែយកសេចក្តីសន្យាមួយចំនួននៃសេចក្តីតាំងសញ្ញារបស់លោកម៉ូសេចេញពីបរិបទនៃចិត្តសាស្ត្ររបស់ពួកគាត់ហើយយកសេចក្តីតាំងសញ្ញាក្នុងកាន់គម្ពីម៉ាឡាគីជំពូក3អំពីការបើកចំហឃ្លាំងនៃស្ថានសួគ៌ព្រមទាំងយកចំណុចទាំងពីរនេះមកលីឡំគ្នានឹងព្រះបន្ទូលរបស់ព្រះយេស៊ូវអំពីការទទួលបាននៅអ្វីៗដែលលោកអ្នកទូសូមដោយជំនឿនៅលោកអ្នកនឹងប្រកាសជាអាចបង្កើតឲ្យមានដំណឹងល្អដែលសន្យាពីការមានសុខភាពល្អនិងទ្រព្យសម្បត្តិជាមិនខានមួយវិញទៀតសោតយើងក៏មានភាពងាយស្រួលក្នុងការបង្កើតទេវវិជ្ជាយ៉ាងមឹកម៉ាត់ដែលមិនមានភាពស្មើគ្នាផងដែរបើគ្រាន់តែលើកឡើងអំពីការដែលព្រះយេស៊ូវគ្មានកន្លែងណានឹងកាយក្បាលទ្រង់ហើយបើគ្រាន់តែបើកទៅកាន់រឿងនៃបុរសអ្នកមានម្នាក់ព្រមទាំងលីលំនឹងរឿងនៃបុរសអ្នកមានម្នាក់ទៀតដែលជាមនុស្សលីលានៅលោកអ្នកនឹងទទួលបានទេវវិជ្ជាដែលបង្រៀនថាលុយអាក្រក់រីឯអ្នកដែលមានលុយក៏អាក្រក់ដែរជាមិនខានហើយលោកអ្នកក៏ទំនងជាអាចប្រកែកដោយលើកឡើងផងដែរថាព្រះជាម្ចាស់ស្អប់មនុស្សមានលុយបើគ្រាន់តែយោងទៅលើរឿងអ្នកមាននិងលោកឡាសាសរុបសេចក្តីទៅតើយើងគួរគិតយ៉ាងដូចម្តេចទៅលើលុយនិងទ្រព្យសម្បត្តិតើយើងគួរតែរក្សាទុកនូវគោលការណ៍ណាខ្លះក្នុងព្រះគម្ពីរខណៈពេលដែលយើងឃើញទ្រព្យសម្បត្តិនិងភាពក្រីក្រនិងខណៈពេលដែលយើងកំពុងតែគ្រប់គ្រងលើទ្រព្យសម្បត្តិឬក៏ភាពក្រីក្ររបស់យើងមានតែពីរចំណុចប៉ុណ្ណោះដែលព្រះគម្ពីរបានលើកឡើងយ៉ាងក្បោះក្បាយដែលការនោះគឺជាការល្អពីព្រោះមានតែពីរបីចំណុចប៉ុណ្ណោះដែលមានភាពស៊ីគ្នាចំពោះមនុស្សគ្រប់គ្រប់គ្នានៅគ្រប់ទីកន្លែងក្នុងការទទួលបាននៅទេវវិជ្ជាដ៏ល្អមួយអំពីលុយនៅក្នុងការគម្ពីរសុភាសិតគឺជាចំណុចដ៏ល្អមួយក្នុងការចាប់ផ្ដើមបង្កើតនៅទេវវិជ្ជាដែលតាក់ទងនឹងការមានទ្រព្យសម្បត្តិសម្ភារៈនិយមដោយយោងតាមព្រះគម្ពីរជាការចាប់ផ្ដើមមានខគម្ពីរជាច្រើនណាស់ដែលនិយាយលើប្រធានបទនេះហើយលើសពីនេះទៅទៀតការគម្ពីរនេះក៏បានលើកឡើងអំពីចំណុចខុសៗគ្នាមួយចំនួនតាក់ទងជាមួយនឹងប្រធានបទនេះផងដែរបើការគម្ពីរលោកកបាត់គឺជាចំណុចចាប់ផ្ដើមរបស់លោកអ្នកនោះលោកអ្នកនឹងទំនងជាសន្និដ្ឋានថាព្រះជាម្ចាស់តែងតែធ្វើឲ្យរាជរបស់ទ្រង់ចម្រុងចម្រើនជាមិនខានបើកាន់គម្ពីរអេម៉ូសគឺជាចំណុចចាប់ផ្ដើមរបស់លោកអ្នកនោះលោកអ្នកនឹងទំនងជាសន្និដ្ឋានថាអ្នកមានគ្រប់គ្រប់រូបគឺសុទ្ធតែជាអស់អ្នកដែលជិះជាន់អ្នកដទៃជាមិនខានប៉ុន្តែចំពោះកាន់គម្ពីរសុភាសិតវិញគឺមើលលើទ្រព្យសម្បត្តិនិងភាពក្រីក្រចេញពី2ឬ3ទស្សនៈដោយសារកាន់គម្ពីរនេះគឺជាកាន់គម្ពីរសុភាសិតទូទៅដូច្នេះយើងអាចមានភាពងាយស្រួលក្នុងការលើគោលការណ៍ក្នុងសុភាសិតនីមួយៗនោះយកមកអនុវត្តសម័យកាលនេះនឹងទីកន្លែងខុសៗគ្នាសម្រាប់រាជរបស់ព្រះជាម្ចាស់អត្ថបទនេះគឺដកស្រង់ចេញពី plovpit.com សូមអរគុណលោកនាងដែលបានតាមដានស្ដាប់ជាមួយនឹងនីតិ plovpit នីតិ plovpit នឹងវិលជួបជាមួយនឹងប្រិយមិត្តនៅពេលក្រោយទៀតគណៈពេលនេះវត្តមានខ្ញុំបាទចន្ទាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំបណ្ដាយមើលឃើញព្រោះទ្រង់ជាគួរនឹងសម្រាប់ទ្រង់